សមណាចាប៉ាហ្វ្រង់ស៊ីស្កូសំដាញភៀបស្និទ្ធស្នាលខាងវិញ្ញាណនិងសោកសៅចំពោះប្រជាពលរដ្ឋរងគ្រោះនៅឯប្រទេសកោះប៉ាស៊ីហ្វិកតុងហ្គាបន្ទាប់ពីពួកគេបានរងគ្រោះដោយសារតែបន្ទុកភ្នំភ្លើងហង្កាតុង្គាហង្កាហាអបៃដែលបានបង្កឲតរលកយកស៊ូណាមីដល់សហាវបោកកំទេចប្រទេសកោះមួយនេះនិងទៅដល់ប្រទេសជប៉ុននិងលើដែនដីហាវ៉ៃនៃសហរដ្ឋអាមេរិកផងដែរ ក្នុងអំឡុងពេលថ្លែងអបអរមជម្រឿតទៅកាន់គណៈប្រតិបត្តិក្រុមហ៊ុនប្រចាំនៅថ្ងៃពុធទី19ខែមករាឆ្នាំ2022សម្តេចប៉ាបានអធិដ្ឋានជូនដល់ពលរដ្ឋនៅឯកោះតុងគូដែលត្រូវបានរងគ្រោះដោយរលកយក្សស៊ូណាមីក្រោយការផ្ទុះឡើងរបស់ភ្នំភ្លើងហងការតុងគូហងការ៥អបៃ Vaticong News បានរាយការណ៍ថាស្នេចប៉ាបានសម្ដែងពីភាពស្អកស្អៅនិងរន្ធត់របស់ក្រុមចម្ពោះប្រជាជននៃប្រជាជាតិ Pacific មួយនេះ បានទូលអង្គរដល់ប្រជាមេចាឲ្យបំធុបន្ថយការឈឺចាប់របស់ពួកគេបន្ទាប់មកត្រង់ក៏បានអំពាវនាវដល់គរីបារិសាទគ្រប់រូបឲ្យចូលរួមអធិដ្ឋានសម្រាប់បងប្អូនប្រជាពលរដ្ឋតុងគូផងដែរការផ្ទុះនេះបានចាប់ផ្តើមនៅថ្ងៃទី15ខែមករាដែលបណ្តាលឲ្យមានរលកយក្សស៊ូណាមីដ៏ធំបោកបក់នៅក្នុងมหาสមុទ្រ Pacific លំនៅឋានសម្រាប់ពលរដ្ឋតុងគូដែលមានទាំងអស់ប្រមាណជា105000នាក់ត្រូវបានគ្រប់ដំដប់ទៅដោយស្រទាប់ផេះដកក្រាស់ហើយកំពុងតែជួបប្រទះទៅនឹងការដាច់រនអាគេសនីនិងប្រព័ន្ធទំនាក់ទំនង់ស្ទើតែទាំងស្រុង